បាទតើតតងនឹងតម្លៃផ្ទះលំនៅឋាននៅក្រុងរណបសិរីមង្គលដែលមានទីតាំងប្រមាណជា7គីឡូពីរង្វង់មូលតាខ្មៅនៅក្នុងទីរួមខេត្តកណ្ដាលអរលោកលោកស្រីនេះគឺជាតម្លៃមួយដែលល្អពិសេសហើយសម្រាប់អតិថិជនទាំងអស់ដែលមានការចាប់អារម្មណ៍ជាមួយនឹងចំណូលសមរម្យបាទអាចរស់នៅផ្ទះនេះបានយ៉ាងសុខស្រួលជាមួយនឹងជាលក្ខណៈគ្រួសារគេហៅថាគ្រួសារខ្នាតតូចក៏បានបាទជាពិសេសអស់លោកអ្នកទើបរៀបការថ្មីថ្មោងឬក៏មន្ត្រីរាជការមានការងារធ្វើរៀងៗខ្លួនលោកតាំងបាទចង់នៅជាមួយប្រិយប្រពន្ធដើម្បីសុភមង្គលក្តីសុខជៀសវាងការប៉ះទង្គិចផ្សេងផ្សេងជាមួយនឹងគ្រួសារបុកម្ដាយជាដើមផ្សេងផ្សេងបាទមិននិយាយនេះមិនមានន័យថារស់នៅជាលក្ខណៈគ្រួសារធំនោះមានបញ្ហាទេប៉ុន្តែយើងគ្រាន់តែចង់និយាយថាការរស់នៅដោយអិសរភាពដោយឯករាជ្យវាគឺជាសុភមង្គលពិតប្រាកដបាទដែលមនុស្សទូទៅដែលគេចង់បានបាទបាទអរគុណបាទលោកតង់តើលោកមានការថាអធិប្បាយយ៉ាងណាដែរតើតើលក្ខណៈរបស់គេហថានៅក្នុងរណបនោះដែរបាទដូចដែលយើងបានទៅឃើញផ្ទាល់តែជាមួយសហការីរបស់យើងម្នាក់ទៀតដែលជាអ្នកថតរូបនៅលំនៅឋានទីក្រុងរណបសេរីមង្គលនេះគឺផ្ទះដែលគេកំពុងតែសាងសង់ដើម្បីដាក់លក់ជូនអតិថិជននោះគឺមាន3ប្រភេទលោកលីណាបាទដែលផ្ទះប្រភេទមួយនោះគេហៅថាផ្ទះរីករាយប្រភេទ A បាទបាទហើយមួយទៀតនោះគឺផ្ទះរីករាយប្រភេទ B ហើយនិងផ្ទះរីករាយប្រភេទ C បាទហើយជារួមប្រភេទផ្ទះទាំងអស់នោះគឺត្រូវបានរចនាតាមបែបបទលំនៅឋានរបស់ប្រទេសសង្ហបុរីតែម្ដងបាទបាទគឺបែបបទដូចលំនៅឋានដែលមាននៅប្រទេសសង្ហបុរីបាទបាទហើយប្រកបដោយភាពទាន់សម័យមានទ្វារចេញចូលខាងមុខធំទូលាយបាទហើយមានសុវត្ថិភាពខ្ពស់បាទដោយឡែកសម្រាប់បង្អួចកញ្ចក់បាទបង្អួចកញ្ចក់គឺមានទំហំធំទូលាយដែរនិងមានចម្រឹងដែកបង្អួចផងដែរបាទបាទហើយដោយឡែកទំហំបាទទំហំគឺខុសៗគ្នាបន្តិចបន្តិចទេបាទបាទទៅតាមតម្លៃនោះដែរបាទទំហំដូចជាប្រភេទផ្ទះរីករាយប្រភេទ A ហ្នឹងគឺទទឹង4ម៉ែត្របណ្ដោយ10ម៉ែត្រកន្លះបាទបាទ10ម៉ែត្រកន្លះហើយទំហំដីរបស់ផ្ទះប្រភេទ C និង B នោះក៏មានទំហំប៉ុណ្្នឹងដែរណាលោកលេណាបាទក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺខុសត្រង់ថាទំហំផ្ទះតែម្ដងបាទទំហំដីប៉ុនគ្នាបាទគ្រប់ប្រភេទតែទំហំផ្ទះនោះគឺខុសគ្នាត្រង់ថាប្រភេទ A ទទឹង4ម៉ែត្របណ្ដោយ7ម៉ែត្របាទហើយកម្ពស់នឹង2ជាន់រីឯប្រភេទ B គឺទទឹង4ម៉ែត្របណ្ដោយ7ម៉ែត្របាទដូចគ្នាបាទកម្ពស់2ជាន់ដូចគ្នាហើយប្រភេទ C នោះបាទគឺទំហំផ្ទះ6ម៉ែត្របាទហើយបណ្ដោយនឹងគឺ7ម៉ែត្រកម្ពស់2ជាន់ដូចគ្នាដូច្នេះផ្ទះទាំងអស់ទាំងគ្រប់ប្រភេទទាំងអស់គឺ A B C នឹងគឺសុទ្ធតែជាផ្ទះដែលមានកម្ពស់2ជាន់បាទហើយមានបន្ទប់ទឹកបាទមានបន្ទប់ទឹកមានបន្ទប់គេងមានបង្គន់មានកាកន្លែងទទួលទានអាហារបន្ទប់ទទួលភ្ញៀវផងដែរហើយអ្វីដែលជាចំណុចពិសេសមួយទៀតនោះគឺថាដីដែលនៅសល់នោះគឺអាចចតម៉ូតូបាទចតម៉ូតូបាន2ឬក៏ចតរថយន្តផងដែរបាទហើយមានរបងនៅពីមុខផ្ទះផងមានរបងនៅខាងក្រោយផ្ទះផងបាទអញ្ចឹងដូចតាមរូបភាពដែលប្រិមិត្តបានឃើញជាក់ស្ដែងនៅពេលនេះគឺនិយាយជារួមគឺលក្ខណៈពិសេសរបស់ផ្ទះហ្នឹងគឺយើងមើលទៅគួរឲ្យចង់រស់នៅណាលោកលេណាបាទអញ្ចឹងលោកលីណាទៅជាមួយខ្ញុំចាក់ស្ដែងដែរឃើញលោកលីណាយល់ឃើញថាតើលំនៅឋានបូរីដល់លំនៅឋានទីក្រុងរណបសេរីមង្គលគឺមានលក្ខណៈពិសេសយ៉ាងម៉េចខ្លះទៀតលោកលីណាបាទអរគុណលោកកតាំងពិតណាស់នៅក្នុងរូបភាពដែលសក្ការីយើងកំពុងតែចាប់នេះគឺជារូបភាពពិតដែលយើងបានទៅមើលនៅក្នុងផ្ទះគំរូគួរឲ្យជក់ចិត្តហើយគួរឲ្យកក់ក្ដៅណាស់បាទរូបភាពផ្ទះនេះគឺលក្ខណៈពិសេសគឺរចនាបថតាមបែបលំនៅឋានរបស់ប្រទេសសង្ហបុរីលោកតង់បាទលក្ខណៈនៃប្រទេសសង្ហបុរីមានន័យថាគឺមានក្បួនខ្នាតត្រឹមត្រូវហើយគ្រប់បង្អួចកញ្ចក់ទាំងអស់គឺមានទំហំធំទូលាយដោយពន្លឺនិងមានខ្យល់អាកាសចេញចូលយ៉ាងល្អបាទហើយផ្ទ
ផ្ទះនេះគឺសាងសង់ពីឥដ្ឋគេហៅថា interlock ដែលជាប្រភេទឥដ្ឋបង្កើតតាមរចនាបទដ្ឋានបច្ចេកទេសវិស្វកម្មសំណង់ត្រឹមត្រូវគុណភាពខ្ពស់ទទួលស្គាល់ដោយអន្តរជាតិរឹងមាំយូរអង្វែងបាទហើយដំបូលផ្ទះនឹងគឺប្រក់ដោយក្បឿងស្វិតរឹងមាំតែម្ដងបាទដូចយើងមើលឃើញរូបភាពដែលបាទពេលយើងមើលឃើញដំបូលជាក់ស្ដែងលោកលីណាជាមួយខ្ញុំថាដំបូលដូចជាសង្កសីបាទបាទតែខ្ញុំថាដំបូលមិនសង្កសីទេគឺធ្វើពីក្បឿងស្វិតហើយបាទបាទហ្នឹងហើយចាំត្រូវបងប្អូនប្រិមិត្តកុំឲ្យមានការយល់ច្រឡំថាប្រក់សង្កសីបាទដែលអាចទទួលនៅសម្ពាធកម្ដៅនៅពេលដែលយើងរស់នៅមិនមែនទេគឺក្បឿងនោះគឺជាប្រភេទក្បឿងស្វិតហើយរឹងមាំមិនងាយធ្លុះធ្លាយហើយអាចជួយការពារកម្ដៅផងជួយការពារសូរសំឡេងនៃការធ្លាក់ទឹកភ្លៀងផងបាទបាទដោយប្រការផ្សេងផ្សេងបាទចុះតកតងនឹងលោកតង់ដែលយើងបានដឹងហើយមិញយើងរៀបរាប់ជូនប្រិមិត្តហើយដែលគាត់នឹងមើលទៅលក្ខណៈរបស់ផ្ទះតកតងទៅនឹងប្រភេទផ្ទះអីផ្សេងមើលទៅគួរឲ្យជក់ចិត្តណាលោកតង់បាទតម្លៃក៏សមរម្យធូរថ្លៃទៀតចុះលក្ខខណ្ឌបងប្រាក់វិញបើយើងគិតពីតម្លៃហើយចុះលក្ខខណ្ឌបងប្រាក់នឹងមិនដែរលោកតើតើអ្នកដែលមានចំណូលមធ្យមឬក៏ចំណូលជាទូទៅដូចជាមន្ត្រីរាជការឬប្រជាពលរដ្ឋទូទៅហ្នឹងគាត់មានចំណូលមធ្យមតើគាត់គួរទៅបង់យ៉ាងម៉េចដែរបាទលោកបាទដំបូងខ្ញុំចង់ជម្រាបជូនអំពីតម្លៃសិនបាទបាទតម្លៃសម្រាប់ប្រភេទផ្ទះរីករាយប្រភេទ A គឺតម្លៃចាប់ពី $25,000រហូតដល់$28,000បាទបាទនេះផ្ទះរីករាយប្រភេទ A សម្រាប់ផ្ទះរីករាយប្រភេទ B គឺមានតម្លៃចាប់ពី $28,888ទៅដល់$29,888ហើយផ្ទះរីករាយប្រភេទ C គឺមានតម្លៃចាប់ពី $35,888ទៅដល់$38,888បាទអញ្ចឹងគឺផ្ទះនេះគឺមានតម្លៃខុសៗគ្នាទៅតាមទំហំជាក់ស្ដែងដែលខាងក្រុមហ៊ុនលក់ជូនអតិថិជនហើយមួយទៀតសម្រាប់លក្ខខណ្ឌនៃការបង់ប្រាក់វិញគឺថាมันមានការលំបាកអីទេសម្រាប់អតិថិជននោះគឺគ្មានការកក់ប្រាក់ជាមុនទេបាទហើយទឹកប្រាក់ប្រសិនបើយើងចង់កក់នោះគឺ 20% ឬ 25% ឬក៏ 30% ណាលោកលីណាដែលអាចរំលោះរយៈពេល24ខែបានន័យថា2ឆ្នាំបាទបាទដោយគ្មានការប្រាក់អ្វីទាំងអស់ជាមួយក្រុមហ៊ុនបាទបាទអញ្ចឹងបងប្អូនអាចទិញផ្ទះហ្នឹងដោយទឹកប្រាក់ 20% ទៅ 30% ហ្នឹងគឺអាចបង់រំលោះរហូតដល់2ឆ្នាំដោយមិនគិតអត្រាការប្រាក់អ្វីទាំងអស់ចំពោះទឹកប្រាក់ដែលនៅសល់ 80% ឬក៏ 75% ឬក៏ 70% ទៀតអតិថិជនត្រូវសុំកម្ចីពីធនាគារណាមួយដើម្បីបង់បន្តជាមួយធនាគារនោះឬក៏អាចបង់ផ្ដាច់ជាមួយក្រុមហ៊ុនបានបាទដោយឡែកអតិថិជនក៏អាចបង់ជាដំណាក់កាលរយៈពេល24ខែមានការប្រាក់បាទនេះគឺអ្វីដែលផ្ដល់ជូនជាពិសេសរបស់ក្រុមហ៊ុនបាទគឺគ្មានការយកអត្រាការប្រាក់ទេការបង់រំលោះរយៈពេល24ខែនោះបាទអញ្ចឹងទេលោកលីណាវិលមកតកតងទៅនឹងលក្ខណៈពិសេសដែលលោកលីណាបានបញ្ជាក់ខាងដើមបាទផ្ទះនឹងគឺមានបែបបត់រចនាបត់ស្អាតបាទស្អាតហើយដែលយកលំនាំតាមប្រទេសសហរដ្ឋផងលើថានៅប្រទេសសហរដ្ឋហើយនៅក្នុងពេលដែលយើងបានទៅថតរូបផ្ដិតយករូបភាពហើយនឹងយកព័ត៌មានជាក់ស្ដែងនៅទីកន្លែងនោះគឺយើងក៏បានជួបសម្ភាសផ្ទាល់ជាមួយលោកយកសុធិរិទ្ធបាទយកសុធិរិទ្ធគឺបាទគឺជានាយកគ្រប់គ្រងទូទៅរបស់លំនៅឋានទីក្រុងរណបសេរីមង្គលបាទបាទអញ្ចឹងទេដើម្បីកុំឲ្យប្រិមិត្តរងចាំយូរបាទខ្ញុំសូមអញ្ជើញប្រិមិត្តទៅទស្សនានៅកិច្ចសម្ភារផ្ទាល់ជាមួយនឹងលោកយកសុធិរិទ្ធតែម្ដងបាទបាទសូមអញ្ជើញបាទសូមចែកទេបាទក្រុងរណបសេរីមង្គលរបស់យើងយើងអាចនិយាយថា4ចំណុចខាងទី1គឺរបស់យើងមានការគ្រប់គ្រងពីខាងក្រសួងដែនដីរៀបចំទទួលព្រឹត្តិការណ៍អញ្ចឹងជាលក្ខណៈបច្ចេកទេសគាត់ជួយមើលការនេះបាទហើយទី2គឺជាពីគុណភាពនៃ
្រង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់លូនៅក្នុងតំបន់របស់យើងរបស់យើងគឺយើងមានទីប្រឹក្សាកាត់រៃ KNA ហើយនឹងស្វាគមន៍ពីក្នុងស្រុករបស់យើងធ្វើការជាមួយគ្នាឲ្យមានស្តង់ដារមួយគឺស្តង់ដារលើកពីស្តង់ដាររបស់ដែរហើយទី3គឺលក្ខណៈពិសេសគឺទីតាំងរបស់យើងដែរបាទទីតាំងរបស់យើងនោះគឺជាតំបន់ដែលកំពុងមានការអនុវត្តខ្លាំងមែនទែនដូចដែលខេត្តជាតិជំនឿបាទជាតិបាទគេគឺនៃចិត្តផ្លូវរបស់ក្រុមទី3បាទដែលគាត់ថាបានគាត់គ្រប់ធ្វើក្នុងប្រជាឆាប់នេះហើយក៏មានបរិយាយន្តហោះថ្មីនៅក្នុងបាយនៅក្នុងដំណងដែរហើយបែបកូននៃទីក្រុងភ្នំពេញរបស់យើងគឺនឹងមានការវត្តការជាទាំងមានមលក្នុងក៏មានដំណងដែរហើយទៀតទៀតផ្លូវចេញចូលមកខាងភ្នំពេញវិញក៏យើងមានផ្លូវក្រុមចេញចូលការមានផ្លូវ60ម៉ែត្រមានផ្លូវដែលជាប់ស្ពានក្នុងបែបកូនក៏ស្ពានបានធ្វើហើយដែរជាវិជួយជំរុញមែនតើបាទហើយលើកពីនេះទៅទៀតនៅក្នុងតំបន់ទីតាំងរបស់យើងតរតដងគឺយើងមានផ្ដល់ជូនគ្រប់សពទាំងអស់សម្រាប់ជីវជននៅក្នុងនេះការរំដៅរបស់គាត់គឺជំនឿថាគាត់មានការរំដៅមួយតែគាត់ដែរថាសុខភាពជាងាយស្រួលហើយគាត់អាចប្រកបរបរអាចរកចំណូលបានពីពីកន្លែងទៀតដែលថានៅតំបន់យើងក៏យើងគ្រោងនឹងធ្វើជារបរទៅជាថា SME cluster នៅក្នុងតំបន់ដែរបាទគឺជាតំបន់ឧស្សាហកម្មមួយដែរបាទប្រដាលោកតាំងយើងបានស្ដាប់ភាសារបស់លោក
នាយកគ្រប់គ្រងទូទៅហើយបាទគាត់បានបរិយាយយ៉ាងក្បោះក្បាយតកតងទៅនឹងលំនៅឋានសេរីមង្គលនេះបាទហើយពួកយើងក៏បានទៅមើលការឋានដែរលោកតងក្រុមការងារយើងទាំងអស់ហ្នឹងបាទយើងបានចុះទៅដល់ការឋានផ្ទាល់តែម្ដងបាទហើយបើតាមការរៀបរាប់របស់ខាងទីផ្សារគាត់បានប្រាប់មកពួកយើងថាបរិយនេះលោកអស់ចិត្តពាក់កណ្ដាលហើយបាទត្រូវបានអតិជនក៏អស់ពាក់កណ្ដាលហើយទាំងអស់មានផ្ទះប្រហែលជា2547បាទប្រហែលប៉ុណ្ណឹងហើយមានផ្ទះមួយទៀតគឺប្រហែលជា300ផ្ទះជាងទេក៏ផ្ទះនោះលោកអស់ហើយបាទផ្ទះនេះគំរូដែលមានលក្ខណៈសំរុំជាងនឹងបន្តិចប៉ុន្តែផ្ទះលោកអស់ហើយអ្វីដែលយើងចង់បដោតសំខាន់ឲ្យអតិថិជនបានច្បាស់បាទដូចលោកស្រីបានឃើញនៅក្នុងរូបភាពនេះហើយនេះគឺជាបច្ចេកទេសក៏ដូចជាការសាងសង់ឥដ្ឋបាទគឺចោតបដោតសំខាន់ទៅលើឥដ្ឋជាលក្ខណៈស្តង់ដាដែលយើងបានរៀបរាប់មកអញ្ចឹងបាទឥដ្ឋនេះគឺមានការបន្សំរវាងខ្សាច់ទន្លេខ្សាច់ម៉ត់ទន្លេបូកស៊ីម៉ង់ហើយបូកដីឥដ្ឋបាទអញ្ចឹង3នឹងបញ្ចូលគ្នាហើយអ្នកបច្ចេកទេសគេមកបញ្យលបង្ហាញដើម្បីធ្វើការដាក់ឥដ្ឋឲ្យបានសមរម្យក្នុងការដាក់ឥដ្ឋឲ្យស្ងួតមានបន្ថែមទឹកបន្ថែមអីដើម្បីឲ្យការបន្សាំគ្នារវាងស្មាសធាតុធ្វើឥដ្ឋមានគុណភាពល្អរឹងមាំស្វិតទៀតបាទហើយមាននីលការស្ទង់ត្រឹមត្រូវបាទគេធ្វើ compress និង compact វាយ៉ាងម៉េចនោះលោកតឹងបាទតាមបច្ចេកទេសរបស់គេហើយឥដ្ឋនេះក្នុងម៉ាស៊ីនប្រមាណនោះគឺក្នុង1ម៉ោងផលិតបានជា300អិត300អិតជាងបាទបាទអញ្ចឹងគម្រោងអស់ហ្នឹងបើតាមលោករដ្ឋាដែលជាអ្នកគ្រប់គ្រងសំណង់នៅខាងបូរីនោះគឺគាត់បានបញ្ជាក់ប្រាប់ថាគេនឹងប្រមាណចំណាយប្រមាណជា10លានដុំដើម្បីធ្វើការសាងសង់គម្រោងផ្ទះនេះបាទឲ្យហើយរួចនៅតាមគម្រោងដែលគេបានកំណត់បាទអញ្ចឹងតកតងនឹងស្តង់ដារការបថាហັບដីការធ្វើថ្នល់ការធ្វើគំរូដែលលោកអ្នកឃើញនៅក្នុងរូបភាពនេះគឺបញ្ជាក់អំពីស្តង់ដាជាលក្ខណៈទទួលយកបានបាទគឺជាស្តង់ដាមួយគឺខុសពីបរិយផ្សេងផ្សេងបាទលក្ខណៈរបស់គេបាទបរិយផ្សេងផ្សេងនៅតាមបរិយដែលយើងទិញគឺផ្ទះវែងគឺមិនមានលក្ខណៈផ្សេងបរិយជុំការទៅវាយើងទិញដីຕົកទៅជុំការគេអត់ទាន់ធ្វើផ្លូវអត់ទាន់ធ្វើលូអញ្ចឹងលោកតាំងបាទបើថាខាងនេះគេរៀបចំស្តង់ដាឲ្យយើងហើយស្រេចតែម្ដងបាទគ្រាន់តែថាដល់ពេលយើងបងលុយគ្រប់យើងចូលនៅតែម្ដងបាទបាទអញ្ចឹងអរគុណ